nước cứ bật mẹ ra bỏ lửa bùm mấy sức thi hoàn. Dầm dù vừa chân khó chát chành bao cùng nứt srei srei sò lanh kia na xóm ngay sò lanh kia na xóm ngay sắp tay mình vào đây chào nhóm bình tay sò lanh srei na xó tiếp tay bro tiếc srei ni mà đó khi bao bì mốc bao bì cái đó nhóm sẽ cuốn chim dù vừa chân khó chát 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 ជំរាបសួរលោកពូចាជំរាបសួរលោកពូចាសួរអត់បានលោកគ្រូជំរាបសួរបាទជំរាបសួរលោកគ្រូសុខសប្បាយសុខទុក្ខជាធម្មតាចាតែសុខភាពល្អនៅតែជ្រៀងព្រោះតដែលចាលោកគ្រូគាត់ក៏ហឹមមកខ្ញុំព្រឺសបល់ឡោះចាគាត់តែរំពូឡើងមកលើឆាកហ្នឹងខ្ញុំចង់រាំបាត់ទេហ្នឹងគាត់ក៏ហឹមព្រឺសបល់ចុះតែមកអង្អែលទៀតទេ តែតាំងពីទុយមកត្រូវឃើញលោកគ្រូគាត់ដេញអឺដេញអីគេលេងសូឡូចាលេងសូឡូខ្ញុំចូលចិត្តណាស្មានមានចាំបាត់បាត់ចាំចាប់បាត់បាត់គាត់បាត់អីខ្លះខ្ញុំចូលចិត្តបាត់មួយដែលពីរស់នឹងរដំចិត្តបាត់សាងស្នេហ៍លើទឹកដីប្រវីហា ចាសបងសាអរគុណក្តីស្នេហ៍ហើយនឹងឆ្អមឆោវិញសំណពរគាត់ជាងខ្ញុំអត់ចង់ស្ដាប់រលីនៅជ្រៀងទេអត់មានបាត់មួយទៀតដូចជាសំលៀកបំពាក់7ពណ៌7ថ្ងៃណាអំពីថ្ងៃចាបាត់ហ្នឹងក៏នៅតែនេះថាដិតនៅក្នុងអារម្មណ៍បងចឹងឥឡូវចង់សំណពរគាត់ជ្រៀងអត់ហើយខ្ញុំលោកគ្រូគាត់ទៅសេះបាត់មួយទៀតមហូបអាហារឆ្ងាញ់ពិសាប្រសិទ្ធកដាស្រែ បងរងឆ្លាញ់របស់ទៀតស្រោបបាត់លោកគ្រូតែជាងបាត់ណាទៅបើមិនអ្នកពេញចិត្តមកបាត់បងយកមិនស្លាយបាត់អីលក់ស្រែចូលបាយបាត់តែក៏ព្រោះដែរព្រោះតែអស់បាត់លោកគ្រូព្រោះតែអស់ចិត្តស្រាប់ទៅបាត់ឈៀងទាំងអស់បាត់ឈៀងហើយថ្ងៃនេះចូលរួមកម្មវិធីយើងចាលោកគ្រូយកយ៉ាងណាដែរឲ្យធាប់ទស្សនាពីមុនមកទេខ្ញុំភាសា จ้าเทศนาในตามเกียรติฐานได้ก็บ่ได้แม่ตามหางกาแฟจําพี่นี่เคยทําเรียนที่สบายดีๆนะเอ่อខ្ញុំក៏មានការអៀនដែរព្រោះយើងចាស់ទុំហើយយើងមកចូលរួមសบายហ្នឹងប៉ន្តែថាសบายខ្លះទៅយើងចាស់ហើយឆ្លៀតខ្លះៗទៅចេះលោកពូថាចាស់ឲ្យអៀនកាលលោកពូនៅកំឡោះអៀនបែបហ្មងហេតុដល់ពេលចាស់យើងអៀនបែបហ្មងខុសគ្នាមិនខ្ញុំធ្វើបាបចាស់ទុំពេកអីចាស់ឲ្យទៅអៀនទៀត ចាអរគុណសម្រាប់អាញាក្រុមជ័យលោកពូទៅកាន់ទីកន្លែងសម្រាប់ដើម្បីត្រៀមខ្លួនចាប់ផ្ដល់ពិន្ទុដល់បេក្ខជនក្នុងបេក្ខនារីនៅវគ្គក្រោយអរគុណច្រើនបាទជួបគ្នាវគ្គក្រោយជាបន្តទៀតអាញាសម្រាប់មួយផ្លែសិន